ីបងប្អូនទាំងគ្នាបាទថ្ងៃនេះឆ្លៀតឡាយប្រមូលមែនតើហ្មងហើយខានឡាយបានចង់មួយខែនេះមកទៅបាទសួស្តីបងប្អូនទាំងគ្នាបាទថ្ងៃនេះឆ្លៀតឡាយឲ្យបងប្អូនមើលមិនព្រោះមានបងប្អូនច្រើនក៏សួរថាពេលណាឡាយឡាយឆ្លៀតឡាយឲ្យគាត់មើលនេះហើយថ្ងៃនេះយើងមានអវ៉ាន់ពីខាងថៃគ្រឿងលេងសម្រាប់ GR ច្រើនណាស់បាទបន្តិចទៀតខ្ញុំនឹងបង្ហាញគ្រឿងលេងដែលទៅមកដល់នេះបាទបាទហើយសម្រាប់បងប្អូនដែលគាត់តន់ទិញម៉ូតូជិះណាបាទរស់រាល់ឡើងបាទទិញជិះដល់លេងមុនខ្ញុំណាបាទបាទជិះនិយាយទៅម៉ូតូនឹងជិះសង្ហាមែនទែនហើយបើថាគុណភាពគឺល្អណាតានេះគុណភាពឲ្យមកបាទបាទសួស្ដីបងមីស្ទ័រពិសិដ្ឋណាបាទអរគុណច្រើនណាបាទសួស្ដីបងប្អូនទាំងគ្នាបាទនៅក្នុងបណ្ដាញសង្គម Facebook បាទថ្ងៃនេះឆ្លៀតឡាយឲ្យបងប្អូនមើលពីម៉ូតូហើយនឹងអវ៉ាន់គ្រឿងលេងដែលទំចូលមកពីខាងថៃណាបាទឬលេងម៉ូតូគ្រឿងលេងសម្រាប់ GR ស្អាតស្អាតមែនតើណាបាទកំងយូរឲ្យត្រង់បាននេះបាទតិចទៀតនឹងបង្ហាញជូនបងប្អូនទាំងគ្នាណាបាទហើយនឹងមានម៉ូតូមួយដែលទៅលេងហើយទៅមកដល់ថ្មីថ្មីដែរមកម៉ូតូលេងហើយឆ្លាមសណាបាទបន្តិចទៀតបង្ហាញពីឆ្លាមសឲ្យមើលណាបាទស្អាតណាពុំម៉ាំងលេងស្រាប់ទៀតបាទហើយស្រាប់ម៉ូតូពណ៌លឿង32គ្រឿងណាបងប្អូនណាអស់ហើយណាអស់ស្តុបអស់ស្តុបហើយណាបាទអ្នកដែលឆ្លាញ់ពណ៌លឿងចាប់មកមើលហើយណាបាទតាន់មុនជុំណាយើងនៅសល់អញ្ចឹងមាននៅសល់ផៃជាមួយទឹកទៀតអញ្ចឹងវាគៀបជុំហើយអញ្ចឹងបងប្អូនតែអត់ទាន់បានទិញអីឆាប់មកមើលហើយណាបាទហើយ promotion គឺល្អមែនតើណាបាទចំណេញបាន100ដុល្លារជាងណាបាទ promotion ល្អមែនតើមានតែ KM អីទេបាទ promotion ច្រើនមែនតើណាបាទសំខាន់មានគ្រឿងលេងឲ្យមកឈុតទៀតបាទគ្រឿងលេងមកឈុត50រៀលទៀតណាបាទគឺថាមកពេញចិត្តហ្មងណាបាទសួស្ដីបងប្អូនទាំងគ្នាម្ដងទៀតណាបាទអ្នកដែលគាត់ទឹកចូលមើលណាបាទបាទបងពិសិដ្ឋគាត់ចង់ទិញតែអត់លុយអូយគួរសោកស្ដាយមែនទែនណាបាទអញ្ចឹងមានអាពាកជូនពរបងណាបាទជូនពរឲ្យបងឆាប់បានម៉ូតូក្នុងដីសម័យណាបាទអូខេសួស្ដីបងប្អូនទាំងគ្នាដែលកំពុងតែមើលការ live ហ្នឹងបាទសូមជួយแชร์មួយផងណាបាទចំពោះបងប្អូនដែលជួយแชร์ហ្នឹងទៅគាត់ទៅមកទិញម៉ូតូគឺមានកាដូថែមឲ្យទៀតណាបាទកដោថែមឲ្យតិចតួចបាទពងស៊ីម៉ាំងលេងតម្លៃម៉ានពងស៊ីម៉ាំងតាមតម្លៃបងវាណាខ្លះត35 40 55អាខ្លះ60អាណារៀងល្អពួកកបោនអីចឹងទៅវាចូល70 80រៀលអញ្ចឹងហ៎បងបងអ៊ូដំហ្នឹងអូខេបងបើសិនបងចាប់អារម្មណ៍ពងស៊ីម៉ាំងលេងចាំបងឆាតមកខ្ញុំផ្ញើរកឲ្យបងមើលណាតាកតងនឹងរុកកំពុងស៊ីម៉ាំងចាំខ្ញុំឆាតឲ្យបងមើលរុកអូខេបាទសួស្ដីបងប្អូនទាំងអស់គ្នាម្ដងទៀតអ្នកដែលកំពុងតែទឹកចូលមើលណាបាទនិយាយទៅខានឡាយចង់មួយខែនេះឥឡូវឆ្លៀតឡាយនិយាយទៅរវល់មែនតើថ្ងៃនេះដាក់មកប្រៃឡើយចង់អស់ហើយនេះម៉ូតូណាបាទថ្ងៃមិញមកប្រៃឡើយចង់អស់បាទឥឡូវនេះសល់តែកំហុសមួយទៅហើយលឿងសល់ពីរបាទថាអស់ស្ទប់ណាពណ៌លឿងណាបាទក៏ហុំនៅឃ្លាំងទៀតបាទនៅឃ្លាំងណាប៉ុន្តែសម្រាប់ពណ៌លឿងគឺនៅតែ2ហ្នឹងទេ2គ្រឿងហ្នឹងទេណាអញ្ចឹងអ្នកឆ្លាញ់ពីពណ៌លឿងអីឆាប់កក់ហើយទៅណាបាទឆាប់មកយកហើយស្អាតណាពណ៌លឿងឡើងសាច់សោកសាច់លឿងខ្ចីហ្មងណាបាទប្រភេទថ្នាំក្រើមណាបាទប្រភេទថ្នាំក្រើមថ្នាំខុសពីពណ៌ខ្មៅហើយនិងពណ៌ក្រហមណាពណ៌ខ្មៅគឺប្រភេទលលងតែសម្រាប់ពណ៌លឿងហ្នឹងគឺប្រភេទថ្នាំក្រើមណាបាទបាទពណ៌ថ្នាំពិសេសហ្មងពណ៌លឿងហ្នឹងបាទស្អាតហើយមានពណ៌លឿងមួយកំពុងតលេងបាទថាថ្មីកោះគេដែរតែខ្ញុំលេងដាក់គ្រឿងលេងខ្លះខ្លះណាបាទនេះយើងដាក់គ្រឿងលេងខ្លះខ្លះហើយតិចតិចខ្ញុំនឹងចេញតម្លៃបាទពេលខ្ញុំលេងហើយអញ្ចឹងខ្ញុំចេញតម្លៃណាបាទនេះតែមអាក្រូវីតផុសទៀតបាទតែមនេះតែមផុសណាបាទតែមនេះតែតែមដរាហ្មងតែមផុសបាទអត់ទាន់បានដាក់កញ្ចក់ទេហើយក៏អត់ទាន់បានលេងដៃដែរបាទត្រៀមនឹងលេងដៃអាបាទយើងមានដៃ RCB មកដល់ហើយបាទអញ្ចឹងប្រហែលជាលេងដៃ RCB ផុសថៃសុទ្ធហ្នឹងហ្មងបាទហើយយើងមានកបាំងលេងបាទឥឡូវយើងដាក់កបាំងលេងហើយកបាំងការពារខ្យល់ណាក
ខុសពីកបាំងស៊ីនបើយើងនិយាយទៅអានេះស្អាតស្អាតជាងកបាំងស៊ីនឆ្ងាយណាបាទបើយើងមើលពីក្រោយវិញដូចខែក្បាលអេក្បាលអេលៀនណាបាទនៅក្នុងអេលៀននេះបាទរៀងស្អាតមែនទែនក្បាលវាណាបាទហើយមកប្រហែលជាអាចលេងជើងចាប់ផ្លាក់លេខហើយដាក់កបាំងភក់បាទព្រោះបាទវ៉ាន់គ្រឿងថៃមកដល់ហើយបាទណាអូខេចាំមើលមើលខមមិនតិចសិនបាទបងតូចឧត្តមណាអូខេហើយហើយបងមីស្ទ័រពិសិដ្ឋបងខ្ញុំនៅសៀមរាបចង់បងមលួសអូខេសម្រាប់បងបងដែលចង់បងមលួសណាបងខ្ញុំពិបាកឆ្លើយតាមឡាយតិចបងអាចឆាតចូលเพจចូលเพจខ្ញុំមកបងថាចង់បងមលួសខ្ញុំនឹងផ្ញើព័ត៌មានឲ្យបងណាបាទហើយបងបងតូអូអានឈ្មោះដាច់ឲ្យសំទោសបងបាទសម្រាប់ពណ៌ក្រហមតម្លៃ2229បងហើយសួស្តីបងប្រុសតូចប្រៃវែងបាទសួស្តីគាត់កំពុងតែមើលបាទអូខេបាទនេះលឿងស្អាតណាស់បាទអូខេអញ្ចឹងបងប្អូនទាំងអស់គ្នាដែលកំពុងតែមើលការ live ហ្នឹងសូមជួយ share មួយផងណាបងប្អូនណាបាទជួយ share ផងជាពិសេសគ្រួសារ GPX បើបានមើលហើយជួយលាក់ជួយ share មួយផងបាទអូខេអញ្ចឹងខ្ញុំចាប់ដើមបង្ហាញពីបាទម៉ូតូខ្លះខ្លះម៉ូតូដែលយើងមិនទាន់លេងបាទនេះពណ៌ខ្មៅណាបាទពណ៌ខ្មៅក៏ស្អាតដែរបាទបាទរាងកាចហ្មងពណ៌ខ្មៅណាបាទគឺប្រភេទឆ្នាំឡូហ្មងបាទនេះត្រាប់ពណ៌ខ្មៅតែផុសវាគឺពណ៌ក្រហមបាទហើយឡាប់ GPX វាពណ៌ទឹកប្រាក់បាទនេះ019ណាបាទ019តែផុសស្អាតស្អាតមែនតើណាបាទសុទ្ធតែកោះកេះទាំងអស់បាទបាទបងបងជើញមើលបាទនេះរឿងស្អាតមែនតើអានេះសញ្ញោស៊ីនបាទហើយនេះកញ្ចក់ស៊ីនបាទសម្រាប់កាដូហ្នឹងគឺខ្ញុំហ្វ្រីកញ្ចក់លេងហើយនឹងសញ្ញោលេងឲ្យហ្មងហ្វ្រីតម្លើងឲ្យទៀតណាបាទហ្វ្រីតម្លើងឲ្យទៀតបាទចង់បងប្អូនឲ្យទិញនៅខេមហាងខេមអីគឺអត់ខកបំណងទេបាទចំណេញកាដូច្រើនមែនតើ100ដុល្លារជាងណាបាទបាទនេះពណ៌ក្រហមបាទពណ៌ក្រហមក៏ស្អាតដែរបាទភ្នែកនិយាយទៅភ្នែកវាស្អាតមែនតើណាភ្នែកដូចសត្វត្រីចឹងបាទរាងស្អាតរាងស្អាតមែនតើរុះរាន់ឡើងមកគឺថាធានាគុណភាពឲ្យណាមិនខំម្ដងទេបាទជីជីស្រួលហ្មងអ្នកដល់ទៅប៉ិនជីខ្ញុំអាចបរិញ្ញាបត្របានណាអ្នកគាត់អត់ចេះជីសោះមកចង់ទិញខ្ញុំអាចបរិញ្ញាបត្រជូនបានណាបាទបរិញ្ញាបត្រដល់20ជីចេះឲ្យចេះជីឲ្យម៉ូតូហ្នឹងស្រួលស្រួលជីមែនតើហ្មងសំខាន់ពេលលលត់យើងជីកទៅលលត់លេខប្រមាណក៏ដេឆេះវិញដែរអញ្ចឹងយើងអត់ប្របាកបារម្ភពេលយើងលលត់ហើយយើងធ្វើឲ្យស្ទះគេអីបាទស្រួលមែនតើណាលលត់លេខប្រមាណក៏ដេឆេះដែរអេមែនតើណាបាទបាទសូមអានខមមិនម្ដងបងលីនអេវឡូបបំពង់តូចហ្នឹងអីគេបងបំពង់តូចណាចេះបងអត់បាយយ៉ាងនេះហ៎អានេះហកហើយអាហ្នឹងបែរថាប្រព័ន្ធបញ្ចុះអានេះក៏បានថាក្របបញ្ចុះកដៅមកតង់ទៀតណាបាទនេះខ្ញុំសូមបង្ហាញនៅនេះហ្មងណាវាវាបូមកដៅចេញពីម៉ាស៊ីនពេលដែលម៉ាស៊ីនយើងកដៅវាជប់វាបូមអាចំហាយកដៅចេញពីម៉ាស៊ីនយើងមកតង់ទៀតធ្វើម៉ាស៊ីនយើងត្រជាក់មកតង់ទៀតណាបាទសម្រាប់ម៉ូតូនេះដែរវាមានប្រព័ន្ធបញ្ចុះកដៅវាដែរគេហៅថា air cooler system ណាបាទអាហ្នឹងវាដូចជាម៉ាស៊ីនត្រជាក់អញ្ចឹងបាទវាប្រើ air cooling system តោះមកយើងអាចដាក់នេះមកគ្របទៀតក៏បានដែរអានឹងហៅ air cooling tem បាទវាជួយបញ្ចុះកម្ដៅមកតង់ទៀតដែរវារំភាយកម្ដៅចេញពីម៉ាស៊ីននេះមកណាវាចេញខ្យល់មកកន្លែងនេះមកណាបាទវាដូចជាគ្រឿងលេងមួយដែរតែវាស្អាតដែរវាជួយឲ្យម៉ូតូកាន់តែស្អាតណាបាទអានេះមួយមួយប្រភេទហើយមួយនេះត្រង់នេះមួយប្រភេទទៀតណាបាទបាទសិតអវ៉ាន់នេះសិតអវ៉ាន់ផោះថៃហ្មងណាបាទម៉ូតូនេះគឺផោះថៃហ្មងសុទ្ធមែនតើណាបាទនេះរំភាយកម្ដៅមកមកតង់ទៀតណាបាទមាន2ម៉ូតនឹងចង់បានម៉ូតណាក៏បានដែរណាបាទស្អាតមែនតើបាទនេះជាសញ្ញោលេខដែលខ្ញុំពេលទីម៉ូតូថ្មីគឺខ្ញុំថែមឲ្យហ្មងណាបាទហ្វ្រីហ្មងបាទនេះគឺអត់ថែមទេបាទយើងថែមកញ្ចក់លេខនៅខាងមុខណាអានេះកញ្ចក់នៅចុងដៃបាទអានេះយើងលេងនៅកញ្ចក់ចុងដៃអញ្ចឹងក៏ស្អាតដែរបាទស្អាតមែនតើណាបាទអូខេបាទអូខេខាងក្រោមវិញបាទខាងក្រោមមិញ
បងលីនអេវឡូបបងសុំខមមិនមកហើយមានសុំភ្នែកនៅបងអូអាភ្នែកតបសុំភ្នែកក្រោមអត់តន់រកបានទេបងខ្ញុំអត់តន់កំងបានផងហើយបងអាស្វិតបានម៉ូតូនឹងផលិតផលផតថៃសុទ្ធ 100% ណាបងផតថៃហ្មងអត់ចៅខ្យងម៉ាស៊ីនទាំងអស់អីសុទ្ធតែផតថៃ Make in Thailand ទាំងអស់ណាបងអត់មានលីគ្រឿងចិនទេបាទនៅថៃលក់13ឆ្នាំហើយនៅខ្មែរយើងជិត2ឆ្នាំហើយបាទនិយាយទៅម៉ូតូនឹងទនីគុណភាពឲ្យណានិយាយមួយម៉ាត់ទៅវាល្អលយត្រង់ថាប្រទេសជប៉ុនក៏យកម៉ូតូគាត់ទៅលក់ដែរបាទអញ្ចឹងមិនថាគុណភាពមិនអន់ទេបាទបងអាចឆែក Facebook ទៅGPX Japan ណាបងនឹងឃើញហើយបាទក្រុមហ៊ុន Tronical ផលប្រទេសជប៉ុនមួយដែលគាត់យកម៉ូតូនឹងទៅលក់ណាបាទហើយពួកគាត់បកកាយលេងម៉ូតូណាអាចចូលភេកគាត់ទៅគាត់លេងឆ្នៃម៉ូតូឡោះហើយម៉ូតូនឹងនិយាយទៅលក់បើថានៅវៀតណាមជាប់លេខ1ណាមនុស្សលេងច្រើនជាងលេងម៉ូតូនៅវៀតណាមខ្លាំងមែនទែន GPX ហ្នឹងណាបងអាចចូលក្នុងភេក GPX Racing វៀតណាមណាឃើញហើយបាទហើយម៉ាឡេស៊ីហុងកុងនេប៉ាល់ជប៉ុនមកអាចយកម៉ូតូនឹងទៅលក់ទាំងអស់បាទបាទហើយនិយាយទៅគុណភាពវាអត់អន់ទេបើសិនបើនិយាយទៅបើសិនថាម៉ូតូវាគុណភាពអន់ដូចផុសចិនជីតែមួយឆ្នាំទ្រូអីចឹងណាបាទចឹងប្រកបប្រកាសថាអូខូចគ្រឿងចេះជីរោកចេះរោកចេះបាទវាបញ្ហាច្រើនគេលក់លេងកើតហើយបងបាទនិយាយមកទៅនៅថៃគេលក់13ឆ្នាំចឹងបើល្មមថាវាធ្វើបានល្អដែរណាបាទ13ឆ្នាំបបិសោតការធ្វើម៉ូតូវាឡើងខ្លាំងអីម៉ាបើនិយាយមកទៅវាមិនមែនបើថាថៃសុទ្ធមែនប៉ុន្តែគាត់ថាបច្ចេកទេសអីវាអាចខាងអ៊ីនជីនីជប៉ុនអ៊ីតាលីអីហ្នឹងគាត់ចូលរួមដែរណាបាទគាត់ចូលរួមដែរអញ្ចឹងបច្ចេកវិទ្យាវាក៏អត់អន់ទេអូខេច័ន្ទដេតបាទតម្លៃវាគឺ2229ណាបាទសម្រាប់ពណ៌ខ្មៅពណ៌ក្រហមណាហើយអូខេមកខ្ញុំនឹងទៅដាក់ស៊ីម៉ាំងមួយដើមដែរហើយបាទអរគុណច្រើនបងលីមរលប់ណាបាទហើយសួស្ដីបងណេរ៉ូម៉ូតូហ្នឹងទម្ងន់វាបាទទម្ងន់វា130គីឡូក្រាមទេបងស្រានិយាយទៅស្រីគាត់អាចជិះបានហើយគាត់អាចទប់ទម្ងន់ហ្នឹងបានណា130គីឡូទេបាទស្រាល្មមយើងអាចបដាយើងអាចជិះអីបានមកល្មមណាបាទបាទអូខេសួស្ដីបងប្អូនអស់គ្នាអូខេឥឡូវនេះសូមបង្ហាញឆ្លាមសមួយសិនណាបាទឆ្លាមសទៅតែមកដល់បាននេះបាទឆ្លាមសអែមណូម៉ាតលេមអែមណាបាទបាទនេះឆ្លាមសណារៀងបាទមកម៉ូតនេះអែមមែនតើណាបាទមើលក្បាលវានេះសាក់ខប់ខប់ហ្មងបាទហើយភ្នែកយើងលេង7ពណ៌ទៀតណាបាទអែមមែនតើណាបាទហើយលេងទុចនៅជើងស្បាពណ៌ក្រហមមកឈុតវាគឺអែមមែនតើណាបាទហើយអានេះពោសម៉ាំងអែពោសម៉ាំងហ្នឹងនឹងដូរថ្មីណាវារៀងចាស់បន្តិចនឹងដូរថ្មីជួនហ្មងបាទហើយម៉ូតូហ្នឹងខ្ញុំលក់មិនទាន់បានផុសលក់បន្តែនទេបាទតែ20បន្តិចទេអាហ្នឹងម៉ូតូហ្នឹងសម្រាប់ពូឆ្លាក់សម្រាប់ឆានសហ្នឹងតែ20បន្តិចទេបាទសំខាន់មានពងសម៉ាំងស្រាប់ទៀតបាទបន្តិចទៀតខ្ញុំបញ្ឆេះឲ្យស្ដាប់ហើយបាទសំឡេងវាអែមដែរហ្នឹងបាទបាទឆ្លាមសឡូហ្គោ GPX 3ថ្មីទៀតបាទនេះបាទ GPX 3ថ្មីមកបាទបាទអែមអាចខប់ខប់មកណាបាទថែមទៀតអត់តន់អស់ទេបាទនៅដាក់កញ្ចក់ណាអត់តន់អាភ្លើងវាយើងអាចដូរបានច្រើនពណ៌ណាបាទនេះអានេះទៅបាន6000គីឡូជាងឯងបាទជីបាន6000គីឡូជាងឯណាលក់តែ20បន្តិចទេបងប្អូនណាចាប់បារម្ភឆាប់មកអាចសួរណោះហើយណាអឺខេសួស្ដីបងបើវឋានណាបាទហើយសួស្ដីបងសីហាជាងតោណាបាទមានគ្រឿងលេខត្រាប់ GN អត់មានខ្លះខ្លះបងតែគាត់ថាអត់ទៅតបោឯបងគ្រឿងត្រាប់ GN ណាខ្ញុំពេលចាញ់យកតែត្រាប់តែ GO ច្រើនបងហើយសួស្ដីបងឧត្តមណាបាទ1លីត្រយើងជីបានមក40គីឡូជាងបងហើយបងនៃរ៉ូបាអត់សូវស៊ីសាំងទេបងមកគីឡូបាសាក់មកលីត្រយើងជីបាន40គីឡូជាងណាហើយសួស្ដីបងច័ន្ទណារីបាទអរគុណច្រើនបងសម្រាប់ការសែណាបាទអរគុណច្រើនមែនទែនបាទឆ្លាញ់ណាអរគុណច្រើនបងហើយបងប្រុសនាងបាទបងប្រុសណានណាប្រុសណានសំទោសបងបានឈ្មោះខុសណាបាទសួស្ដីបងប្រុសបាទតម្លៃវាស្រាប់
ថ្មីកោះកែ2229បងសម្រាប់អាឡេនេះ20តិចទេបងបងអាចឆាតអ្នកដែលចាប់អារម្មណ៍អាចឆាតចូលអឺឆាតចូលមកសួរព័ត៌មានខ្ញុំមកខ្ញុំនឹងប្រាប់ព័ត៌មានតាមនឹងណាបាទតម្លៃនឹងព័ត៌មានបាទចាប់អារម្មណ៍អាចសួរបាទអឺឲ្យសួរស្រីបងភីបាទសួរស្រីបងបាទសួរស្រីបងរីរងបាទឲ្យសួរអូខេបងលីនអ៊ីវេឡុបស៊ីម៉ាសំលេងងប់មានអត់បងមានបាទមានទាំងអស់ណាបងដែលចាប់អារម្មណ៍ពុកស៊ីម៉ាំងអីអាចឆាតចូលពេកខ្ញុំមកខ្ញុំនឹងផ្ញើព័ត៌មានផ្ញើរូបផ្ញើវីដេអូដែលខ្ញុំផុសសំលេងពុកស៊ីម៉ាំងឲ្យស្ដាប់ខ្លះខ្លះណាបាទបាទត្រាប់នេះបាទចូលជួយស្ដាប់សំលេងអូស៊ីបាទបាទនេះសំលេងពុកស៊ីម៉ាំងអូស៊ីចង់ដូច 1000cc ទេនេះខប់ខប់និយាយទៅលឺល្មមវាមិនលឺខ្លាំងទេតាមខ្ញុំធ្លាប់ជិះលើផ្លូវវាកុំឲ្យតែយើងរោប្រឹងរោវាខ្លាំងខ្លាំងវាអាចវាផ្លាក់ផងតែបើយើងមកជិះមកល្មមមកសើរោល្មមអាហ្នឹងណាបាទហើយស៊ីម៉ាំងកំពុងមកឆេះហ្នឹងមកដើមម៉ានបាទបើដើមវា55បងតែអាចចុះបានតិចទៀតឲ្យណាបាទអញ្ចឹងបងអាចឆាចូលពេកខ្ញុំណាបើខ្ញុំមានតម្លៃពិសេសជូនណាបានហើយសួស្ដីបងរស់ច័ន្ទរៃបាទបងជួយស្ទះអរគុណច្រើនបងណាបាទមិនតាន់បានទៅទិញទេបងចាំមើលតិចទៀតសិនបាទអរគុណច្រើនបងអត់អីបងពេលណាក៏បានដែរណាឲ្យមកជួយទិញបាទនិយាយទៅមានកដោឲ្យមកពេញចិត្តណាបាទហើយសួស្ដីបងកូនអ្នកស្រែណាបាទមានជីបជីបអេក្រាសឺយើងអត់តាន់នាំចូលមកផងបងអធិស្ឋានណាបាទហើយសួស្ដីអ៊ីលីនបាទសាតូបាទសុស្រីបងណាស្អាតអរគុណច្រើនបងអេលីនហើយសុបងណារ៉ូបងបច្ឆេះមកពងស៊ីម៉ាំងម្ដងបងបងបច្ឆេះស៊ីម៉ាំងស៊ីបាទមើលទៅតាមតែនបាទខប់ខប់មកណាបាទបាទនេះចាក់សញ្ញោលេខពណ៌ខៀវទៀតបាទលុយណាបាទបាទហើយបងប្អូនឲ្យជួយផងមកហើយអរគុណមែនតើណាបាទសម្រាប់អ្នកដែលជួយแชร์ណាបាទខ្ញុំអ្នកដែលแชร์គឺឃើញវាแชร์នៅលើហ្នឹងតែមកបាទហើយអរគុណមែនតើណាសម្រាប់អ្នកដែលជួយแชร์បាទបាទអានេះពុកខាងលើវាយើងបិទកបោណាបាទបិទស្ដាយពូកបោស្អាតមែនតើណាបាទតែមែនតើមកបាទស្កង់ខ្ញុំលេងស្គុតលេងតង់ទៀតបាទបាទអែមតើបាទអូខេឥឡូវខ្ញុំនឹងយើងទៅប្រឆេះកំពុងសំាងស៊ីនម្ដងបាទបងប្អូនគាត់ចង់មើលកំពុងសំាងស៊ីនណាបាទអូខេបាទនេះប្រឆេះអាទីនឹងមួយទៅបាទអូដកសោបាទសុំអូសោដកសោបាទអូខេហើយយើងមកបោះចាំតិចតែមិញរករំយកសារទុកអស់ហើយណាទៅនេះអូខេមិនសារមួយណាសុំមិនអីនេះមកសុំអូខេសាចាំមកសិនខែ2មកណែវៃសាបអត់ហើយបងប្អូនចាំតិចវៃវៃពុះសំាងស៊ីននេះពងនេះសម្លេងពងសំាំងស៊ីនហ្មងបងបាទបងប្អូនទាំងគ្នាណាអឺបងនេរ៉ូបាទស្ដាប់បានហើយបងពងសំាំងស៊ីនណាហើយសួស្ដីបងសារឿនបាទជាងទូណាបាទសួស្ដីបងឈីណាអរគុណដែលបានជួយមកចូលមើលណាបាទពងសំាំងស៊ីនបាទនេះលេង
นี้เพลิงขยโยปอกระห้องมาดองนะบาทนี่ปูนมังเวียนะบาทสรุปนะสำหรับมวยนี้บาทาเลมต่างกายทีนะบาทโดตรงสไตล์กายเปียดมวยนี้บาทจับเราไม่อาจขาดโจทูบานนะมาเอ็มจังอะไรส่งไปหางปีมาโตกาแฟมาดองมาเนี่ยสำหรับเนี่ยบอลในก็สไลน์ปุ๊กกาแฟนะมาเนี่ยบองเจนทอมแมนปีรอยนะมาไม่เมทแบล็กปอกไม่เงินบองไม่สะอาดเหมือนแต่นะมาสำหรับเวทีปีปอนปีรอยสมโตปีปอนผมเปอร์รอยมากระโดก็อัดจันชีออได้บ่ากระโดวีจิตมาลอยลานได้นะบ่าสำหรับกระโดใครนี่นะบ่าซามันเต้นมองบ่าเจนทอมแมนปีรอยนะบ่าไก่วีอาชีบันปีเนี้ยบ่ายึดดอกได้เจนเตอร์บ่าในอันนี้ใครไก่เปลี่ยนนะบ่ายึดดอกเจนจังมันบารอมทางชีบันทำเนี้ยได้บ่ายึดจองสไตล์เนี้ยไอ้กับบ้านโทษต่ำพุทธแต่แต้มพอทั้งบ่านี่แต้มพอไอ้มันเต้นนะบ่าอันนี้ผมมีประปอนจองได้ครับเป็นจอมนะบ่าให้ข้ามมุมอันนี้ยังอันมีนปะชัยก็เก่งจอทอมานตะลายบะเบียนมีนบะตักอาซาสุเลยบ้านได้บ่าอันนี้สำหรับดิอันนี้ปีเครื่องนี่คือลีเจนปีรอยนะบ่านั่นก็สะอาดได้บ่าใส่กาแฟแอมมอนบ่าไปก็แก่เตี้ยมาเมียนปอไม้นั่งปอปะแผ่นนี่ครับปอปะแผ่นนะบ่าใบเวทปีปอมประมาณ150บองบ่าตามมันเต้นนะมาสุสไลบองโปรบินมาจีออดำไลมันบองมาจีออดำไลเวปีปอนปีรอยไพ่บุญบองไม่กว่าแกนะกับปีปอนปีรอยไพ่บุญนี่กระโดดมาลอยลาเชียงไอเทียนนะบ่าแอมันเต้นมาบ้านในนี้สบู่เครื่องเลงให้มาโตเลงจานจานนะบ่าจังเนี่ยติงในนี้เกิดข้อมน้องไอบ่าบ่าตอนนี้ปีหางจะบ้านรอไอ้มันเต้นนะบ่าตอนนี้ตัวมันไอ้มีปัญหาจริงมอเตอร์มีปัญหาคือไอ้โยชิงได้บ่าเจอแต่มอเตอร์โอเคไอ้ชิจิงแต่มองตอนนี้มาสั่นไอ้ปีชนะนะบ่าโอเคบอมบ์ปอนด์ตรงนี้อะไรจับได้มาประหารเครื่องเล่นคลาสๆบ่าได้เต็มยุคนอมโจมาปีไทยนะบ่าตาตามันเต้นนะบาทนี่นี่ระบังชอลสรีทมัยนะบาทสรีทมัยบาทมีกันกันอะไรนี่บาทบาดมอโตมอกันแอร์มอนนะบาทประเภทปลปอกมีนะบาทปลปอกนะบาทตามันเต้นดาดังสะอาดบาทนี่เมื่อตะกี้สะอาดมองนะบาทเจ้าบองโปได้ชี้เนี่ยชี้ชี้อ้อยไอ้มาเล่นคือเรื่องเล่นนะชี้เบียดบ้านนะบ่าก็ต่ำไล่ซ้อมรมอ้อยนะให้ต่ำไล่ปิเซ็กทีคือสำหรับมวยนังมองมาสำหรับมวยต่ำไล่ปิเซ็กอ้อยมองบ่าจ่ออ้อยกับปรามเรียดอปเรียไอ้นู่นมาไม่เห่เจอจับละเล่บ้ามาดอเล่ให้ได้หลักกระไปโจปีกับโล่เนี่ยมาได้คนมันเต้นมองนี่บ่าอัลโอเคนะมาให้สะอาดมองด่ามือกูดกลายวิเอ็มนะมาม่พ่อไทยผลิตพ่อไทยสดมองสเวนสปิกมานี่สเวนสปิกมานี่ยังดันในใจนี่โอเคยังดออากระตุยเตรียมมายังดันใจมาให้ยังไอ้บอดปลาได้ชอบบอดกับบ้านไอ้กับบ้านเนี่ยซานมันแทนนะมาบอดอลไรมาจังบอมโปนจังปานในจังมาด่าสมเชยมาด่าในเข็มไอ้เจ้ามาซานมันแทนนะบาดไม่เจอจับละเลยให้เนี่ยยังมีน่ะพวกกระบาดบัดกับโรคทงสางนะบ่าอันนี้กระบาดบัดบ่าทงสางตั้งปีน่ะมีนกับบัดกระโรคทงสางนั่งทงสางบ่าตายกระบาดนั่งมองสำหรับชีออนั่งมองบ่าอันนั้นคืออัดมีน่ะดักเตยอยู่มวยชีออนั่งตะมองบ่าตัวชีอันกับเตยได้นะบ่าอันนี้ตัวชีอันกับเตยได้นะอันนี้
ដៃមេម្បៅបាទស្រីផោះថៃសិតហ្មងណាបាទសិត brand ផោះថៃទាំងអស់ដៃមេម្បៅ ACE Motor បាទមានគ្រប់ពណ៌ណាខ្មៅក្រហមខៀវដាក់បាទនេះដាក់នៅដៃមេម្បៅណាបាទបង្កើតពណ៌លើម៉ូតូយើងកាន់តែស្អាតមែនទែនណាបាទផោះថៃទៅនេះគុណភាពឲ្យហ្មងបាទហើយនេះដៃ RCB ប្រភេទ RCB ណាបាទអូមកនេះបាទបងប្អូនឲ្យគាត់កំមង់មកនេះមកឲ្យនេះ RCB ផោះថៃសុទ្ធហ្មងបាទទៅនេះគុណភាពឲ្យហ្មងអែមអែមមែនទែនបាទនេះដៃលេងណាបាទហើយយើងមានកាក់មានគ្រប់ពណ៌បាទនេះបាទអានេះកាក់លេងអ្នកដែលគាត់ចង់ដាក់កញ្ចក់អីគាត់ចង់លេងកន្លែងនេះក៏បានដែរបាទនេះបាទយើងដូរនេះចេញទៅយើងដាក់តកាក់យើងឯងបាទមានគ្រប់ពណ៌ណាបាទស្អាតស្អាតមែនទែនហ្មងអូគ្រឿងលេងច្រើនណាស់ហ្មងអត់សុំបង្ហាញតើណាសំខាន់សំខាន់សិនបាទឯងឯងមែនទែនហ្មងនៅប្រភេទដៃ RCB អស់មានប្រាំងដៃប្រាំង RCB នោះទៀតបាទឥឡូវឲ្យមើលតែប៉ុណ្្នឹងសិនណាព្រោះច្រើនពេកហ៎នឹងកាក់បាទកាក់កាក់ដាក់ម៉ាស៊ីនក៏មានអីក៏មានដែរបាទតាមមែនទែនមកនេះបាទអូច្រើនណាស់យើងលេងមកច្រើនមែនទែនវគ្គនេះបាទអូណានេះនេះគាត់ដឹងស្អីទៀតទៀតនេះអូខេដល់ចឹងនេះចង់បង្ហាញកាបូបមួយកាបូបបាទកាបូបវាស្អាតហើយណាបាទនេះជីកត្រាប់យើងជីកម៉ូតូធំយើងជីកដាក់ប្រាកាបូបហ្នឹងល្អមែនទែនណាមានកន្លែងដាក់ laptop 15បាន15អីទៀតបាទនេះអែមទែនកន្លែងដាក់ laptop ហ្នឹងហ្មងបាទមានសន្ទប់ការពារវាណាបាទមានចាស់សន្ទប់មែនទែនបាទនេះចង់មកអែមហ្នឹងហើយហើយមានបន្លំមួយដែលយើងអាចចេញកាសបានណាបាទចេញខ្សែកាសខ្សែអីនៅហ្នឹងដើម្បីស្ដាប់ជំនឿបានទៀតបាទខ្លៃតែខ្សែ5ទេបាទគុណភាពអត់អន់នេះបាទកូពីមែនតែកូពីអាលេខ1គេណាបាទអែមមែនទែនវាមែនអាវិញជំនឿមែនរបស់ស៊ីននេះតែគាត់ថាកូពីអាល្អគេណាសំទោសថាទៅលេងគ្រឿងនៅ KMX បាទសំទោសមិនមែន GPX ទេលេងគ្រឿងនៅ KMX បាទនិយាយច្រឡំណាបាទបាទអូបាត់ប៉ាសិនទៅរីស្ងាត់បន្តិចបាទគ្រឿងលេងមកច្រើនច្រើនមែនទែនណាបងប្អូនអញ្ចឹងស្អែកអាចមកជួយមកលេងបានហើយបាទទិញគ្រឿងលេងច្រើនច្រើនណាស់ស្រាប់ជីអតជីដើរលេងពេលប្រជុំហ្នឹងមកបាទលេងម៉ូតូឲ្យកលីបបើយើងលេងគ្រឿងលេងអត់មានបញ្ហាអីទេព្រោះគ្រឿងលេងហ៎បាទយើងដាក់ម៉ូតូកាន់តែល្អណាស់បាទបាទស្អាតស្អាតមែនទែនហ្មងហើយទៅនេះគុណភាពឲ្យណាបងប្អូនបាទនៅ KMX កន្លែងលេងម៉ូតូក៏ស្អាតដែរបាទបើសិនបើខ្ញុំមានសវិសកែមម៉ូតូទៀតកាន់តែអែមមែនទែនណាបាទតែកម្រោងនឹងមានសវិសកែមម៉ូតូទៀតបាទឥឡូវយើងគ្រាន់តែសវិសលេងម៉ូតូធម្មតាទេយើងដាក់គ្រឿងលេងដាក់អីបើទានាច្បាស់លាស់ហើយទិញគ្រឿងលេងចុះតម្លៃឲ្យពិសេសទៀតណាបាទគ្រឿងលេងសម្រាប់មួយគឺចុះតម្លៃពិសេសឲ្យហ្មងអញ្ចឹងទិញម៉ូតូពី KMX អត់ចេះខុសទេបាទមានកដោឲ្យ100ដុល្លារជាងហើយទិញគ្រឿងលេងក្រៅចុះតម្លៃឲ្យពិសេសហ្មងសម្រាប់មួយបាទនិយាយហើយរាល់តម្លៃទាំងអស់គឺធានាតម្លៃឲ្យមកតម្លៃក្រុមហ៊ុនឲ្យណាបាទនេះជាសាខាក្រុមហ៊ុនធំដែរអញ្ចឹងបាទរាល់តម្លៃគឺយើងលក់តម្លៃក្រុមហ៊ុនឲ្យទាំងអស់ណាបាទអត់មានលក់បែបកាត់ថ្លៃទេបាទគឺតម្លៃល្អឲ្យហ្មងឲ្យបងបងអាចធានាតម្លៃឲ្យមកនិយាយទៅអញ្ចឹងមិនបារម្ភថាតម្លៃថ្លៃជាងគេឬក៏កាត់ថ្លៃឬក៏យ៉ាងម៉េចទេបាទធានាឲ្យទាំងអស់ណាបាទបាទ GO ស្អាតស្អាតណាស់បាទជីអ្នក GCO ដឹងតែលយមកបាទវារៀងវាស្អាតណាស់បាទហើយត្រាប់ពួក GO ហ្នឹងបាទថាម្លិតយើងជីបាន40គីឡូជាងហើយលបឿនវាបាន130គីឡូម៉ែត្រ25 125 130ឡើងទៅណាហើយអ្នកកំពង់ស្ពឺគាត់បានតេស្តលបឿនហើយបាន145គីឡូម៉ែត្រណាបាទມັນធម្មតាទេគាត់ប្រកាយជីដែរហ្នឹងណា
គាត់ទេមកខ្ញុំថាគាត់ជីបាន145គីឡូម៉ែត្រក្នុងមួយម៉ោងគាត់ទេហើយហីដល់ទៅខ្ញុំងោខ្ញុំសប្រាក់ខ្ញុំភ្ញាក់អើមែនតើណាខ្លាំងមែនតើហ្មងគាត់ប្រកែកជីបាទយើងជីបាន145អែមណាបាទម៉ាសិនអីណាបាទនិយាយទៅថ្ងៃនេះចង់បង្ហាញពីម៉ូតូយើងហ្នឹងឯង promotion យើងចុងខែនេះយើងជិតផុតហើយបងបងបងណាអញ្ចឹងអ្នកដែលគាត់ឆ្លាញ់ត្រៀមទិញអីទិញឲ្យហើយណាបាទមុនជុំហ្នឹងបាទប្រូម៉ូសិនជិតផុតហើយសម្រាប់ថ្ងៃនេះគឺ live ចង់បញ្ជាក់ពីវ៉ាន់ដែលយើងមកពីខាងថៃគ្រឿងលេងណាបាទហើយនឹងម៉ូតូលេងថ្មីមួយពណ៌សនេះបាទបាទស្អាតមែនតើណាបាទទៅចូលទេបាទអត់ទាន់បានផុសលក់ទេដោយសារទុកតាំងសិនពណ៌សនេះស្អាតណាបាទអែមែនតើពណ៌ដើមនេះពណ៌សបាទគឺថាស្អាតមែនតើណាថ្មីឲ្យមកដាក់ថ្មីណាតែគាត់ថាអត់ទាន់បានតម្លើងស្របបូទេនេះទៅដាក់ចូលមកយើងនៅដាក់កញ្ចក់ដៃទៀតបាទស្អាតណាបាទ GO ខ្ញុំជីស្រួលអេដមីនជីស្រួលមែនតើណាបាទធ្លាប់ជីMSX រៀបប្រាក់ជីបន្តិច MSX ខ្ញុំដោយសារលលពេលលឿនលលត់ទៅដេកឆេះទេជាតែយើងសាងមកលេខN អញ្ចឹងទៅជីដំបងវេទនាមែនតើដល់ពេលមកសាកជីពួតជីបេកនេះបានអូស្រួលម៉ូតូស្រួលមែនតើហ្មងជីឡើងកំផតហ្មងយើងយកច្រឡំតម្លាក់ពធូវាអស់វាលលត់ណាដេកឆេះភ្លាមភ្លាមហ្មងបាទដេកឆេះភ្លាមភ្លាមអត់បារម្ភនៅលេខម៉ាន់ក៏ដេកឆេះដែរបាទតន់ចិត្តមិនឲ្យស្ទះគេនៅខាងក្រោយយើងទេបាទមិនឲ្យស្ទះគេទេម៉ាខ្ញុំធ្លាប់ជិះម៉ូតូដែរគាត់លលត់ហើយដេកអត់ឆេះហ่าជឿអសាមកលេខអិនបែកញើសលជោកបាទចុះបាទហើយបងពុងសិមាំងលេងបាទបងពុងសិមាំងលេងបងដែរគាត់ចាប់អារម្មណ៍ពុងសិមាំងលេងបងចាំឆាតចូលពេកមកខ្ញុំផ្ញើពួកប្រុកនឹងពណ៌មានឲ្យបងណាបាទសាកតិចមើលបងសាកម៉ាស៊ីនបងហ៎អូខេចាំខ្ញុំបញ្ឆេះឲ្យបងមើលម្ដងទៀតណាបាទហើយបាទបងប្រូចិត្ត Rider ណាបាទហើយសួស្ដីបងកូរ៉ូណាសានស្រុនបាទហៅម៉ាចបាទនិយាយទៅតម្លៃវា2229ឯងបងណាបាទនេះយើងមានពណ៌លឿងខ្មៅហើយនឹងក្រហមណាបាទអានឹងពណ៌ដែលយើងអត់ទាន់លេងបាទកោះកេះ019បាទធានាមកសិនឲ្យ2ឆ្នាំណាបាទនេះក្រហមបាទស្អាតស្អាតមែនតើណាបាទបាទសួស្ដីបងវិនវិនបាទអរគុណច្រើនណាបងណាបាទយើងស្រាប់អ្នកដែលជាប់កំពុងតម្រើហ្នឹងមិនជួយសាមមួយផងណាចូលក្នុងក្រុមឲ្យមួយពីរផងបាទហើយក៏អរគុណច្រើនដែរសម្រាប់បងបងដែលគាត់ជួយសាមណាបាទខ្ញុំឃើញថាគាត់ជួយសាមបានជួយសាមច្រើនមែនតើហ្មងណាបាទហើយប្រសិនបើបងបងដែលគាត់ជួយសាមមកទិញម៉ូតូយើងនឹងមានកាដូខ្លះឲ្យគាត់ថែមទៀតណាបាទហើយនៅទីនេះក៏មានមុខបាទមុខស្អាតស្អាតដែរបាទមុខសម្រាប់គុណធានាគុណភាពឲ្យណាបាទអាមុខណាដែលយើងធានាគុណភាពឲ្យយើងប្រាប់ថាល្អគឺល្អណាបាទបាទមុខអបរ៉ូតអីក៏មានដែរបាទស្អាតស្អាតមែនតើបាទបាទនេះសិតតមុខធានាមុខគុណភាពឲ្យមកបាទស្អាតស្អាតមុខសមុខ Sport មុខអបរ៉ូតមុខកាហ្វេបាទស្អាតស្អាតមែនតើណាបាទហើយប៉ុងខាងក្នុងវាគឺក្រាស់ល្អមានអាវ៉េនតា2ជាន់យើងជិះពេលយប់ក៏បានពេលថ្ងៃក៏បានការពារទឹកភ្លៀងស្រួលទៀតបាទហើយយើងទៅមកដល់ថ្មីដែរបាទម៉ាស់មុខម៉ាស់ត្រាប់ពុំម៉ូតូកាហ្វេណាបាទនេះអាចតាមមែនតើបាទម៉ាស់ម៉ូតមកមានម៉ូតវាហ្មងបាទលយមែនតើណាបាទពាក់មួយមុខកាហ្វេហ្នឹងខប់ខប់ហ្មងបាទអានេះកាន់តែអែនទៀតបាទខ្ញុំឆ្លាញ់នេះមែនតើណាបាទនេះបែបប៉ារ៉ាក៏មានដែរបាទណាតាតាមែនតើបាទហើយយើងមានកញ្ចក់បែបកាហ្វេបាទអានេះបត់បានទៀតណាពួកកញ្ចក់ហ្នឹងណាបាទនេះម៉ាស់ពួកអានេះខ្មៅសុទ្ធបាទបាទយើងពាក់មួយកាហ្វេហ្នឹងគឺស្អាតមែនតើហ្មងបាទមកឈុតវាម៉ាស្អាតបាទហើយនេះពពក LF2 ណាបាទធានាគុណភាពឲ្យ Zin មកម៉ា Original មកបាទម៉ូតលយលយមែនតើអឺពេញចិត្តអាចឆាតចូលផេកខ្ញុំណាខ្ញុំនឹងផ្ញើរូបជូននឹងព័ត៌មានតម្លៃឲ្យណាបាទបាទនេះប្រភេទ Xer បាទមុខអាលេខ1000ឌីណាបាទដែលខ្ញុំយកមកលេងមកភ្លើងត្រនណាបាទ
vậy mụ đại nhầm lên phần trót nhầm lên cho môi bộ ích giờ nữa mà vô đại phà mụ nó bị lo con phiêu lo nó hay với mình là tôi trai kháng trai với cứ xa ăn mình tên mà nhầm lên môi phần trót bong bong có cầm cầm mong màn mụ ấy mà ngày nay ở toàn bàn bật thầm mây tiết ấy mà cầm ấy bà hai nhờ vì mụ phần trót nó ngay mà บาดบอสมาโตนั่งผลิตพอพอไทยบ้องพอไทยสดมอยเพริ่อยนะอเมริกันจันในตันเนียมาสันอายปีชนามบาให้ตันเนียไทยสดมอยเพริ่อยบาดอเมริกันจันเตะสมเมอร์มุกกระจอกปีจอนติดไม่บ้องยึดใต้มุกกระจอกปีจอนมีชนามบ้องอามุกอัปโรนนั่งก็มีกระจอกปีจอนอามุกสปอร์ตก็มีกระจอกปีจอนให้บ้องให้เวียดตามทำไรนะบาดปูได้ก็จับปีจอนให้บองจับปีจอนมีจานไหนวันนั้นบ้านนี้ตาสายปลาเมฆก็จับอันนี้แบรนด์เวกาคารานะบาดสตตันี้คนพิมพ์เอาอนะจังบองได้จองมือหมกมันจำชาโจเพย์จำม้าย่อมนั่งรอปอมีนเตะโตนงมุเอาอีนะบาดโอเคสุดสุดได้โดยยาลิทเกอร์บาสุดสุดได้นะหาวมัดตะเลยกี่ได้มาจองสู้ตำไรตะเลยมาโต้หรือกับหมูให้สู้ไอบอมโปรเจกต์ไรเดอร์สมมือหมูกระจับปีจอนที่มาบานโอเคจังมาบอมจิตไรโปรเจกต์ไรเดอร์นั่งมาจังช่วยชาร์จโจเพย์จะมาเงี้ยพยายามปอมเมย์ไอบอมเมย์นะให้บอมจังช่วยปอมเมย์เราจะบานติดมาท่าบอมจองมือหมูมีนาจีเอกลังเวียปนแมนบ่าวิมีกลังมาลอยฮะนั่งปีลอยนะสำหรับพวกสปอร์ตนี่บ่ากำลังมี150ให้สำหรับพวกกาแฟคือมาสั่นวี200นะบ่ากำลังมี200ให้บองโกตาราบาวิสัตบองไฮเมสปอร์ตทำไมมุกมวยนั้นได้บองจังบองโอนได้ก็จับอารมณ์เรื่องบ่าพอลุตมุกไอ้บ่ามีน้ำไหลเลินดังสับนะจังบองโจตื่อเพลงนั่งตื่อโอเคจะมายิ้มคอมเมนต์ไว้เปียนั่งมองKMX MX Racing Helmet บ่าบองเช็คมือในขนองKMX Motor ยังมีเสียบ่องยังมีเสียนะบ่าจังบองโอนไอจ์โจไว้เปียKMX Racing Helmet กับบ้านก็โจมือตามเพจKMX Motor กับบ้านไอ้บ่องนั่งเคยเพจนั่งไอ้ได้ลุกมุกสดนะบ่ามุกสะอาดมันเต้นมีน้ำไหลเลินนั่งนะบองไอชาร์ตสู้เตอร์มือมุกเลินนั่งเตอร์มุกไอ้ซัวชาตัวตำไรให้ยมเมียนตำไรบัจจุบตำไรปิดเซ็ตได้มาโอ้ยเรียนสอกตอนเนี่ยบ้านหยุดตักมาด่าบ้าเยอะเมียนมุกเอาไปโดนปัวเอลทูกับเมียนนายบอกนะบ้านเนี่ยพอเงี้ยแล้วนะบ้าเอลทูซินมาร้อยพีร้อยนะบ้าซาตามันเต้นมุกเอาโดนนะบ้าอันนี้ก็มีนายซินไอ้ยังมีเครื่องเลงโอ้ยังมีเรื่องตะกตาเนี่ยบ้าตะกตาในสะอาดได้นะบ้าบาดแอร์มันเต้นนะมาให้ยังไอ้ดอกมุกบานเปียดแต่เนี่ยบ้ามุกสะอาดมันเต้นนักชูบ้าสามดมไลท์ไปสามเซอร์บ้าสะอาดมันเต้นนะมาเนี่ยแบรนด์แม่สวยอ่ะบ้าเออมันเต้นให้บ่ากระจอกบานเตี๋ยมาเนี่ยกระจอกโดยมูมันเต้นมันมาสามันเต้นจะมวยตะกตานะมาตะกตาเนี่ยปนังอะมาตะกตาเนี่ยปนังนั่งมาชุดเวียมามาจะเติมเมียนเปียไอซ์สันมาเออมันเต้นมันนี่มาเนี่ยได้กดสลังนี้อายุตะตังบ้านมาสามันเต้นนะมาลอยนะในมวยเตี๋ยจะมันย่อยเมื่อต้องต่อมีมดจ้านะมีตะปีนังไงมาเต็มมาสักมาเลยครอบมาเลยมาเ
ស្អាតណាបាទដូចមុំមែនតែនអញ្ចឹងបាទតកតាហ្នឹងបាទមកឈុតវាមកមានស្ទើរជើងប៉ណ្ណឹងហើយបាទនេះអានេះលេខ46ណាបាទបេដាប៉ណ្ណឹងម៉ូតូណាបាទនេះហើយមានទឹកមុខវិញនិយាយទៅអូសូសរីស្លាក់ណាហើយវាអាចបើកកញ្ចក់បានណាបាទដូចមុខដូចមែនតែនអញ្ចឹងអ្នកប៉ណ្ណឹងម៉ូតូមែនតែនអញ្ចឹងខប់ខប់មកណាបាទអូខេណែបាញ់ទឹកតាបន្តិចណាបាទអែមតែណាអ្នកឆ្លាញ់ទឹកតាអីអាចឆាប់បងមើលណាបងអាចមើលនៅហាងផ្ទាល់ក៏បានដែរបងនៅហាង KMX371ណាបាទអូខេបងសុបញ្ញាសាក់ពងសំាងឥឡូវអូខេពងសំាងស៊ីនពងសំាងលេងបងឥឡូវខ្ញុំបញ្ឆេះឲ្យស្ដាប់ប្រទេបន្តិចទៀតបញ្ចប់ការ live ហ៎បងអញ្ចឹងខ្ញុំសាក់ឲ្យបងមើលឲ្យណាបាទហើយសួស្ដីបងពេជ្រវាតសិនបាទសវត្តីខាភីវាតសិនណាបាទបាទសវត្តីខាភីខំខនខាភីបាទនេះសម្លេងពូសំាងស៊ីនណាបាទបាទខំខនខាភីហើយ thank you so much យីបងចាញ់ជួយមើលរហូតណាបាទបាទនេះសម្លេងពងសំាងស៊ីនណាបងបាទនេះពងសំាងស៊ីនសម្លេងវាណាបាទហើយណានេះពងសំាងលេងចាំមើលតាមពងសំាងលេងឲ្យតិចបាទបាទនេះពងសំាងលេងណាបាទតិចបាទណាអញ្ចឹងបងប្អូនទាំងអស់ដែលមានចំណល់អីអាចសួរបានណាបាទអាចសួរបានហើយតាកតោងពំមានមួយចំនួនបងអាចឆាតចូលភេកសួរខ្ញុំក៏បានដែរណាបាទបាទនេះបាទម៉ូតូ GPX GR 100 GPX Demon 150 GR ណាបាទមានខ្មៅលឿងហើយក្រហមបាទ09តែមផុសណាគ្នាមិនសិនឲ្យ2ឆ្នាំបាទរៀងគឺស្អាតមែនតែនផ្នែកវាណាបាទអញ្ចឹងជាចុងក្រោយអញ្ចឹងនឹងឲ្យសុំតបង្ហាញបងពីយើងចង់បញ្ជាក់ពី promotion តែខែនេះវាចិត្តផុតហើយហើយយើងមានអាវ៉ាន់មកពីខាងថៃណាបាទគ្រឿងលេងស្អាតស្អាតហើយនឹងយើងមានម៉ូតូដែលទឹកចូលមកលេងថ្មីថ្មីណាបាទបាទតោះលេងថ្មីថ្មីបាទយើងនៅលេងទៀតអត់ទាន់អស់ទេនេះលេងអស់បានដាក់លុយហ្មងបាទនៅលេងកញ្ចក់នៅលេងដៃទៀតណាបាទអូខេអញ្ចឹងប្រហែលជា live ប៉ុណ្្នឹងសិនណាបងណាបាទអញ្ចឹងបងប្អូនទាំងអស់ដែលគាត់មានចងល់អីអាចឆាតចូលភេកខ្ញុំមកបាទខ្ញុំមិនឆ្លើយតបជួនណាតើតោះនឹងការបងរំលោះកំពុងស៊ីម៉ាំងគ្រឿងលេងបាទហើយតម្លៃម៉ូតូអត់ច្បាស់បាទហើយអត់ច្បាស់ថាកាដូថែមអីខ្លះអញ្ចឹងអាចឆាតចូលเพจមកខ្ញុំមកខ្ញុំនឹងផ្ញើព័ត៌មានជូនណាបងប្អូនអស់គ្នាបាទអញ្ចឹងឥឡូវរៀងស្អកកសុំសម្រាកបន្តិចបាទដោយសារឥឡូវវាម៉ោងជិត10ហើយហើយសូមអធិស្ឋានដែរដែល live តទៅពេលយប់មានពេល live ជូនបងប្អូនទេអញ្ចឹងមានដោយសារបានសន្យាជាមួយបងបងខ្លះគាត់ឆាតទួថា live ពេលណាអញ្ចឹងក៏ឥឡូវសូមជូន live បងប្អូនដែរគាត់ចង់មើល live តរណាបាទខំតស៊ូជួយ live បងប្អូនឲ្យស្ដាប់ទាំងអស់នេះបាទបាទនិយាយទៅធានាម៉ូតូឲ្យគុណភាពល្អណាបាទអញ្ចឹងបងប្អូនមិនបារម្ភទេជិះថាជិះបានមួយឆ្នាំអីទ្រូម៉ាស៊ីនអីកុំបារម្ភបាទធានាម៉ាស៊ីនឲ្យណាម៉ូតូហ្នឹងគេបើកនៅថៃបាន13ឆ្នាំហើយសំខាន់ម៉ូតូហ្នឹងយកទៅលក់នៅប្រទេសជប៉ុនទៀតអញ្ចឹងបងប្អូនទាំងអស់មិនបារម្ភថាម៉ូតូវាមានម៉ូតូអនគុណភាពអនទេបាទបាទនិយាយទៅធានាម៉ាស៊ីនឲ្យណាអញ្ចឹងយើងកុំស្ដាប់ពាក្យគេអ្នកខ្លះអត់តបបានទាំងជីផងគាត់ថាម៉ូតូនឹងអនគាត់វាតម្លៃតែថាខាងក្រៅណាអ្នកខ្លះក៏អត់ដៃជីម៉ូតូនឹងផងមិនដឹងថាគាត់យ៉ាងមាន YouTube មួយដែលគាត់និយាយថាម៉ូតូហ្នឹងគាត់ review ថាម៉ូតូថៃហ្នឹងអនបាទតម៉ូតូគេអនបាទដូចជាអត់សូវត្រូវសោះយើទៅគាត់ខ្វះគុណធម៌មែនតើហ្មងបាទគាត់វាចម្លែងថាម៉ូតូគេអន់ហ្មងបាទ
một tô nó ăn ăn đấy mà gì mặt tới con phía với con ba ở tôi vô ban mình tên đó bà bộ tô con phía với ăn mình đây mà tên chụp con kia vô mà tô với tờ lụa đâu mà tên phía ba kêu chụp con kia mình vô mình xây vô từ đặt đâu mà tên kia phong mà việc thôi ăn mà tên kia phong mà ok nó ngay bom mình bom phải ăn phục bom với là ba gì bom phải vậy tới bom phải nó số đâm mà đâm bảy bom miền phong bom miền miền là mặt tắc ở lại miền miền châu ấy bom vì bờ tha miền bắc phải miền đà này mũi bom lên bài bắc phải mà bò đào mới bò hôm nay bom ở đây số đâm bốn á mà từ nay mặt miền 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 ban từ nay pi năm tiền mặt nơi này mặt tắc bộ mặt tắc xong nơi so ban từ nay pi năm hai tiền á mà bò tắc ra bài bắc phải á mà lên tại bộ đồ vật tì bom chạm vào đó mới ai hạt châu tua bom miền á mà bà ăn cho tổ bò miệt bà nè bà ok chăng chăng xong chập cà lai phần nắng á bông bò đọc nè bà hay ok chăng đã phần nắng ngày đây sọ bà là châu cái này bà bao nhiêu là châu bà từ đây bông bò đọc nè bà này mình chỉ click like thôi ai ở bông bò mới đọc nè bà bà nâng ngay bị bông bông mà tìm mà tốt cứ ban chụp nhau mấy bà nhẹ lúc to nâng mong bà tình yêu mà thân mới pitch năm tình yêu con phim ấy nè mà tôi nâng nè bà cho bông bông ai chi tình yêu là chi phải đá lên chung nâng gò em nè bà chị bà thân bà chê phô chô ớ bên ông chung ok nâng ngay dùm tỏ mắt bên ông chung nè bà vô tình tục chi phê ông chung thích bán nè bà dù chi phê vào hang bằng tên mà tôi nâng bà trua chi trua mình tên còn phọt mỏng lần lượt lấy mát ở đây chai này ok chẳng xong chùm riêng bóng lia bóng bóng râm năng sân á bà hay ô con tràn này để bà ra bóng bóng này có chùi xe á bà ok chẳng xong ô con tràn bóng bóng ở khí bà chẳng xong bà chọc ca lai bà phần năng á bà ô con tràn